ទរទស្សនិកជនជាទីគោរពសូមបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានថ្មីជាបន្តដែលយើងលើកយកពាក់ព័ន្ធទៅនឹងស្ថានីយ៍មូលដ្ឋានប្រព័ន្ធ 5G ជាង 2800 ទីតាំងត្រូវបានសាងសង់ឡើងនៅតំបន់ស្វាយ័តទី B នៃប្រទេសចិននេះបើតាមការបញ្ជាក់ពីមន្ត្រីក្នុងតំបន់ហើយត្រូវបានដកស្រង់ការចេញផ្សាយដោយសារព័ត៌មានសិនហួរនៅថ្ងៃទី22ខែមករាឆ្នាំ2021ស្ថានីយ៍មូលដ្ឋានប្រព័ន្ធ 5G ជាង 2800 ទីតាំងត្រូវបានសាងសង់ឡើងនៅតំបន់ស្វាយ័តទី B របស់ប្រទេសចិននេះបើតាមការបញ្ជាក់ពីមន្ត្រីក្នុងតំបន់ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានសិនហួរនៅយប់ថ្ងៃទី22ខែមករាឆ្នាំ2021តំបន់មានសេវាទូរស័ព្ទចល័តគ្របដណ្ដប់ពេញលេញនេះបើតាមការបញ្ជាក់ពីមន្ត្រីក្នុងតំបន់បានលើកឡើងនៅក្នុងសម័យប្រជុំទី4នៃសមាជប្រជាជនតំបន់លើកទី11មន្ត្រីបន្ថែមថាការសាងសង់ស្ថានីយ៍នៅតំបន់ទេសចរដតីទៀតគឺត្រូវបានបង្កើតឡើងផងដែរក្នុងតំបន់ទី B នេះគួរបញ្ជាក់ផងដែរថាតំបន់ទី B ត្រូវបានគេដឹងថាមានអ្នកទេសចរប្រមាណ 35.5 លាននាក់ទៅទស្សនានៅក្នុងឆ្នាំ2020ជាមួយនឹងប្រាក់ចំណូលសរុបពីវិស័យទេសចរមានរហូតដល់ទៅ 36.64 ពាន់លានយួនឬប្រមាណ 5.66 ពាន់លានដុល្លារអាមេរិកនេះបើតាមការបញ្ជាក់ពីការិយាល័យទេសចរក្នុងតំបន់